សួស្តីតោះមកបេះបន្លែនៅផ្ទះម៉ាក់ខ្ញុំទាំងអស់គ្នាថ្ងៃនេះមានជំនួយការតូចមកជួយកាន់បន្លែស្ដេចគូនៅផ្ទះម៉ាក់ខ្ញុំល្អដល់ហើយទាំងអស់គ្នាបេះញ៉ាំមួយផ្អកដែលម៉ាក់ខ្ញុំធ្វើដោយខ្លួនឯងឆ្ងាញ់ណាស់ឡើងផ្អែមលើកទី1បានបេះសបាយតើតែរៀងពិបាកមើលបន្តិចព្រោះវាស្តៀងគ្នាជាមួយនឹងដើមបានកូនត្រេនជួយសេកប្រាប់កូនត្រេនខ្ញុំធ្ងន់ពេកលើកទូលបដ ாய் បន្ទាប់ពីបេះស្ដេចគួរហើយតោះយើងមកបេះកញ្ឆាយម្ដងផ្កាកញ្ឆាយទាំងអស់គ្នាកញ្ឆាយម៉ាក់ខ្ញុំឲ្យប៉ាខ្ញុំដាំល្អមែនតើអ្នកទាំងអស់គ្នាមើលទៅសភាពនៅផ្ទះខ្ញុំណាឡើងពណ៌បៃតងជុំវិញផ្ទះហ្មងណាទាំងអស់គ្នាមើលផ្កាកញ្ឆាយម៉ាក់ខ្ញុំដាំឡើងថ្លោសគួរឲ្យចង់ញ៉ាំហ្មងណាអស់ពីបេះកញ្ឆាយហើយចូលដល់ម្រះម្ដងម្រះមានតែក្តឹបតិចតួចកាលថ្ងៃហ្នឹងអត់សូវមានច្រើនទេបេះបានពីរនេះជាបន្លែដែលយើងបានបេះហើយឥឡូវហ្នឹងយើងទៅខាងធុងមាន់ម្ដងយើងទៅមើលក្រូចឆ្មានៅចុងដីដាំក្រូចឆ្មានៅក្រោយនេះអត់សូវសម្បូរផ្លែម៉ែនេះខ្ញុំខំប្រឹងរតម្រាំតែរបានមួយអូយខំសម្លឹងមែនតែនហ្មងណាបានប៉ុណ្ណឹងអ្នកទាំងអស់គ្នាឥឡូវខំទៅរកមើលថែមទៀតព្រោះអីតិចពេកអត់គ្រប់បានកាមេរ៉ាមែនគាត់ជួយរកមើលឃើញផ្លែទូចចឹងឲ្យប៉ុន្តែទឹកច្រើនណាស់ណាអ្នកទាំងអស់គ្នាបន្ទាប់ពីបេះខូចហើយតោះទៅមើលភីងទាំងអស់គ្នាគីឡូមានផ្លែបេះយើងញ៉ាំព្រោះអីភីងម៉ាក់ខ្ញុំក៏ឆ្ងាញ់ដែរហើយធំមែនតើប៉ុន្តែចៃដន្យអីមានតែមួយគ្រាប់ហ្នឹងអស់បាត់ហើយអ្នកនរគ្នាអើយអញ្ចឹងបន្ទាប់ពីដើរមើលភីងអត់មានហើយខ្ញុំក៏ដើរត្រឡប់ទៅផ្ទះវិញបន្ទាប់ពីជន់និយាយមកអ៊ីខ្ញុំហើយក៏មកជិះថៃអ្នកនរគ្នាថៃទូចថៃតលេអ្នកនរគ្នាបាទម៉ែខ្ញុំក៏កំពុងលើកចិត្តខ្ញីទុកឆាពេលល្ងាចខ្ញុំក៏ចិត្តចិត្តម្រះហើយនេះក្រូចឆ្មាទឹកច្រើនណាស់ណានេះមកហូបសុកស្រែមានទាំងតសក់ស្អុយទៀតនេះវិញកាមេរ៉ាមែនហត់ពេកគ្លៀងកាហ្វេនៅអស់គ្នាចង់ប្រាប់នេះមានតែប៉ុណ្្នឹងឯងអ្នកនរគ្នាបាយបាយ